ខ្ញុំមិនខាងតែពេលចុងក្រោយគឺគេនឹងបានគិនអើយក្តីស្រឡាញ់វាបង្កើតឡើងនឹងបាក់ឡប់ស្មារតីក៏នៅមិនឃើញឃើញរូបគេឈឺយ៉ាងនេះហេតុម៉េចខ្ញុំមិនស្លំតើបាក់រនឈឺអិនលហើយណែយំហើយឆ្លៀតនឹងគ្រាកើធ្លោអានឹងអារម្មណ៍ស្អីតែធ្លាប់ពេលក្តីបងខ្លួន